មានសួរលោក កុំកាន់បងអត់តែនេះគាត់ធ្វើទុកតែចឹងគាត់ស្រួយទឹកផ្ដាច់ណា បាទផ្ដាច់ហើយផ្ដាច់ក្រោយគ្នាបើមិនទាន់ជាហើយជំរាបសួរបាទលោកបាទអរគុណដែលលោកមានភាពក្លាហានហ៊ានឡើងខ្មាស់គេណាលោកណាអរគុណសូមទោសលោកឈ្មោះអីដែរទេមិញ ហងហង ហុងអីអីហុង ញហង ញហុង បាទ ញហុងហ៎ បាទ បាទអរគុណនៅរៀនថ្នាក់ទីម៉ានដែរលោក ឈប់ហើយ អូឈប់ហើយរៀនមិនចេះឈប់ហ្មងហ៎បាទ អឺ ជាប់បាក់ដប់ បានជាប់បាក់បាក់ដប់ជាប់ហើយ ហើយចូលបញ្ញា បញ្ញាតប៉ុន្តែខ្ញុំនឹងបន្ត អូបន្តទៀតសុំទោសអធិស្ឋាននិយាយលេងទេណាគេណា បាទ ព្រោះខ្ញុំអ្នករៀនអ្នកសូត្រខ្ញុំចង់សួររកអ្នកចេះអ្នកដឹងយល់ហើយមែនទេចិត្តបានដល់បញ្ញាលោកមិនបានមានប្រសាសន៍ប្រាប់ខ្ញុំថាអ្នកអ្នកកំដរបើខាងកូនកំមុំរឿងយកទៅតែល្អបាក់មេឃលហេតុធៀងអត់យកទេសិនតែនារីគ្រប់លក្ខតំណាងកំពូលនារីគ្រប់លក្ខមែនទេមិនថាអញ្ចឹងទេណាឯអ្នកកំដរសកលខាងកូនប្រុសឬសិតតែអ្នកចេះអ្នកដឹងអ្នករៀនអ្នកសូត្រពិតទេមិនពិតទេបាទឥឡូវជម្រាបបងប្អូនកុំឲ្យខ្ញុំចេះតែថាខ្ញុំចេះជំរិតសួរឥឡូវជម្រាបបងប្អូនតាមត្រង់ថាលោកជាអ្នកចេះអ្នកដឹងឲ្យជម្រាបពីខាងនេះមកមុនណា ឲ្យឲ្យដឹងថាកុំឲ្យថាយើងលាក់ណាបាទជំរាបសួរបងប្អូនបាទខ្ញុំអ្នកចេះអ្នកដឹង ជំរាបសួរអឺបងប្អូនទាំងអស់ដែលមានកិត្តិយសក្នុងកម្មវិធីរៀបអាពាហ៍ពិពាហ៍នេះ ប្រាប់ខ្ញុំអ្នកចេះអ្នកដឹងជួយលើកកត្តយសលោកមិនបានមានប្រសាសន៍ចឹងហើយយើងនិយាយខុសហ្នឹងវាផ្ទុយទៅគេណា បាទបាទ បាទឲ្យប្រាប់ជំរាបសួរបងប្អូនខ្ញុំអ្នកចេះអ្នកដឹងចឹងណាបាទប៉ុណ្ណឹងទេ ជំរាបសួរបងប្អូនខ្ញុំដែលចេះអ្នកដឹង បាទអូខាងនេះផងខាងនេះផងជំរាបសួរបងប្អូន ជំរាបសួរបងប្អូនបាទខ្ញុំអឺនិយាយទៅខ្ញុំមិនអួតទេថាគាត់ខ្ញុំថាតាមគាត់ទេហ្នឹងហើយ ខាងនេះផង ជំរាបសួរបងប្អូន បាទ បាទខ្ញុំមកពីលក្ខណៈទៅថា លក្ខណៈដូចថាគឺថាដើម្បីដើម្បីគឺថា ហ្នឹងហើយ អាហើយមិន ខ្ញុំថាតាមគាត់ទេ បាទថាតាមខ្ញុំទេថាតាមទេ ហ្នឹងហើយថាតាមតើ អូអញ្ចឹងលោកអត់ចេះទេហ៎អូលោកជំនាញខាងថាតាមល្អណាស់បើអញ្ចឹងថាតាមខ្ញុំទៀតអូខេថាតាមខ្ញុំណា បាទបាទ បាទខ្ញុំបាទឈ្មោះហុង ខ្ញុំបាទឈ្មោះហុង ហៅហុងចើម ហៅហុង អត់ថាតាមជំនាញថាតាមឲ្យថាតាម អត់តនិយាយអស់ហង អូយដែរដែរខ្ញុំបាទឈ្មោះហុង ខ្ញុំបាទឈ្មោះហុង ហុងចើម ហុង អើថាអស់ថាអ បាទ ស់ ខ្ញុំពងឡើងនិយាយអត់តចប់ អើនិយាយចប់ទោះគ្រាន់ជំនាញថាតាមខ្ញុំបាទឈ្មោះហុង ខ្ញុំបាទឈ្មោះហុង ហុងចើម ហៅសុកធា តែមកហើមខ្ញុំវិញលោកក៏ថាតាមឯងខ្ញុំបាទជាមហាសទ្ធិវ័យក្មេង ខ្ញុំបាទជាមហាថៃវ័យក្មេង ណាល្អអញ្ចឹងថាតាមអាប្រក់អត់ថាឯងលុយចាយមិនខ្វះ លុយចាយមិនខ្វះ ខ្វះខ្វះតែអ្នកចាយវាខ្វះអ្នកចាយលុយវាអត់ខ្វះទេតែខ្វះអ្នកជួយចាយ ហ្នឹងហើយខ្វះ នេះហ្នឹងហើយខ្ញុំមានថាហ្នឹងហើយហ៎ខ្វះអ្នកចាយ ខ្វះអ្នកចាយ លំដាប់តទៅនេះ លំដាប់តទៅនេះ សូមជូនដំណឹង សូមជូនដំណឹង រើសភរិយាបន្ទាន់ រើសភរិយាមិនតាន់ លក្ខណៈឡៃឡុង អត់ទេ ឡៃណាអត់ក្រថាលក្ខខណ្ឌនៃការជ្រើសរើស លក្ខខណ្ឌនៃការជ្រើសរើស បេក្ខនារី បេក្ខនារី ត្រូវមានអាយុយ៉ាងតិច ទៅមានអាយុដល់តិច ពី70ទៅដល់80ឆ្នាំ ពី70ទៅ80ឆ្នាំ ពីរ ពីរ ត្រូវមានកម្រិតវប្បធម៌ ត្រូវមានកម្រិតវប្បធម៌ យ៉ាងហោចណាស់ យ៉ាងហោចណាស់ ចប់ថ្នាក់ទី1 ចប់ចប់ថ្នាក់ទី1 3 3 ត្រូវមានសម្លេងលឺលឺ ត្រូវមានសម្លេងលឺលឺ ច្បាស់ច្បាស់ ច្បាស់ច្បាស់ ហៅក្របឡូតូមិនច្រឡំ ហាក់ក្រុមលូតូមិនច្រឡំ បើចាប់អារម្មណ៍ បើចាប់អារម្មណ៍ តាក់ទងទូរស័ព្ទលេខ តាក់ទងទូរស័ព្ទលេខ បាទលេខទូរស័ព្ទខ្លួនឯងប្រកាស 017 0 17 55 55 67 67 25 អាហ្នឹងលេខខ្ញុំរឿងអីយកលេខខ្ញុំមកប្រកាស ហើយតា បាទ តាមថាតាម អឺថាតាមហ៎ បាទលេខទូរស័ព្ទណាគេបងប្អូនសូមទូរស័ព្ទសូមទូរស័ព្ទមួយខ្ញុំខ្ចីខបន្តិច អាយ៉ាអាយ៉ាអូខេឥឡូវលេងល្បែងកំសាន្តមួយបើលោកចាញ់ខ្ញុំលោករំកលឹងតុក3ជុំបើលោកឈ្នះខ្ញុំលុយថ្លៃភ្លេងខ្ញុំប្រមូលជូនលោកទាំងអស់ មែនតើណា ខ្ញុំដកយកតែចំណែកខ្ញុំទេ អត់ទេទាំងអស់ទាំងអស់ទាំងអស់ ទេខ្ញុំលាក់ខាងដកយកចំណែកខ្ញុំ ទេទាំងអស់ បើពីហ្នឹងអត់អីអត់ទៅមិនអត់ម៉ែឪខ្ញុំទេតោះអូខេអូខេខ្ញុំជឿថាលោកលះលោកឆ្លាតលោកនឹងធ្វើតាមខ្ញុំតាន់មិនបាច់និយាយតាមទាំងអស់ទេចាំថាតែកតុយពាក្យអ៊ំម៉ាខ្ញុំនិយាយហែហោដល់ពាក្យមួយមង្គលលោកថាគុលមួយអាត់ only one សិតបលជាងមួយជាង តាមមកជាងចុងក្រោយអូខេ អូនដឹងតែសិផុយទៀត ស៊ីផុយផ្ទះដៃជូនគាត់មួយបងឲ្យខ្ញុំឈ្នះឬក៏ឲ្យគាត់ឈ្នះ អត់គាត់ឈ្នះ ឲ្យគាត់ឈ្នះសាធុអឺអត់មានជួយខាងខ្ញុំតោះ3ដងបើចាញ់គឺចាត់ទុកថាចាញ់បើអត់ថាតន់ណា បាទ ចឹងតែមកជាងណាអូខេខ្ញុំចាប់ដើមទីហោមួយថ្ងៃនេះថ្ងៃជាវេលាជ័យស្រីដែលជះថ្ងៃជ័យជំនះកូនប្រុសកូនស្រីរកស៊ីមានបាន បាទបាន កុំបាតបានណាតែបានមួយម៉ាត់ឲ្យតន់ដាក់មីក្រូគៀហើយហ្នឹងហ្នឹងហ្នឹងយើងអាចថាឲ្យតន់ណាថ្ងៃនេះថ្ងៃជាវេលាល្អភូមិកបឋមនេះនតាចាស់ស្រុកអរុកទេវតាអិនព្រមយមកាលបច្ចតលកបាលវធោសាសិទ្ធឲ្យពោឲ្យជ័យ ទៅ ឲ្យសុខសួស្តីសេរីមង្គលមេបាប្រុសស្រីតូចធំម្ដងនឹងច្បងផងទាំងឡាយសាយភីដល់ភ្ញៀវកតញ្ញូ យោ សុខសប្បាយបងប្អូនទាំងអស់ទាំងក្រាំងក្នុងទាំងអ្នកខេត្តកណ្ដាលទាំងអ្នកបាក់ខែនេះឯងក៏សុខសប្បាយទាំងអស់គ្នា នេះ ខ្ញុំសប្បាយចិត្តណាស់ថ្ងៃនេះខ្ញុំសុំសួរសំណួរទៅលោកមួយសំណួរពីរសំណួរបានឬមិនបាន បាន អ្នកកាយចឹងហើយអត់ចាងទេ សង្សាររបស់លោកលឺសូគេនិយាយចាមអារាមមកថាមិនសូវគ្រប់ទឹកតែមែនឬមិន មិនបាន ចាញ់មួយមែនណាមិនមែនតែមួយម៉ាត់ទេតែមួយម៉ាត់ទេមិនមែនពីរម៉ាត់អឺតែចាញ់មួយណាតែគ្រប់3ដងបានទេលឺសូថាលោកមនុស្សដែលលោកស្រឡាញ់នឹងអត់សូវគ្រប់ទឹកតែមែនឬមិន បាន លោកស្រឡាញ់នាងខ្លាំងឬមិនខ្លាំង ខ្លាំង លោកមានកម្រងការមួយអ្នកនាងដែលឈួតនោះឆាប់ឬក៏យូរយូរឬក៏ឆាប់ ឆាប់ បើម៉ាក់ប៉ាលោកមិនព្រមឲ្យដល់លោកខឹងឬមិនខឹង ខឹង នៅតកែវមានបញ្ហាជ្រូកកើតមកមកសម្បុកមុខដូចមនុស្សទាំងអស់ អស់ លោកដឹងឬមិនដឹង ដឹង ដឹងច្បាស់ឬមិនច្បាស់ ច្បាស់ អ្នកណាគេរំលោភមេជ្រូកខ្ញុំ ខ្ញុំ មកចឹងអាជ្រូកហ្នឹងយ៉ាដៃឲ្យប្តីជ្រូកមួយបាទបាទជ័យជំនះបានទៅលើ Mr. Hong រំលោភមេជ្រូក អូននិយាយលេងបងអើយសុំទោសណាបាទនិយាយលេងលេងធ្វើម៉េចលេងសប្បាយស្រឡាញ់បានលេងណាបងហុងណាអូនហុងណា ចា ឆាប់ដល់គូឲ្យសុខសប្បាយប្រាក់ខែឡើងតកែស្រឡាញ់រស់រាយណាខ្ញុំដឹងតែឆ្លាតប៉ុន្តែសុខចិត្តធ្វើចាញ់ខ្ញុំដើម្បីឲ្យសប្បាយខ្ញុំដឹងមិនល្ងងទេលោកមកជួបខ្ញុំខ្ញុំអរគុណណាស់ជួយដល់ឯងចាស់បាទអញ្ចឹងយើងកុំខឹងគ្នាកុំប្រកាន់ណាកុំចាំមាត់ចាំពាក្យឲ្យរឿងលុយថាឲ្យអីខ្ញុំអត់ឲ្យទេបាទជើង ទៅយ៉ារបៀបទូថ្លៃអរគុណបងអរគុណចា សូមថ្វាយបង្គំចំពោះអង្គអមរិនអន្ត្រីទេរីសូមបានបញ្ជូនមកធម៌នេះដល់ដៃយើងចង់ដូចបំណងការកូនបងប្អូននេះចង់ចូល1ម៉ោងគាត់នៅកាត់សក់ឥឡូវសូមគោរពអញ្ជើញលោកគ្រូបាទលោកឪអាដាមណ៎អត់ជឿហ្នឹងបងប្អូនអត់ជឿឥឡូវសួរឪឪពាក្យសัตว์ពាក្យសង្ឃបាទកាលការឪខ្ញុំកាត់សក់ឲ្យមែនទេមែនទេ បាទពិតហើយ មែនគាត់ការយាយក្រោយទៀតហើយតាមពិតគាត់ការយាយក្រោយព្រោះអីធ្វើអាចារ្យបាក់មែកលហើយធៀងគេអត់យកធ្វើទេហើយគាត់ក៏មិនកុហកគេដែររកអ្នកមានគូកាន់ពលាបានបានគាត់ចាស់ហើយគាត់មិនមែនទៅចង់គិតគូអីណារកប្រពន្ធអីក្រោយក្មេងអីទេតាមពិតនោះយាយក្រោយនោះ40ដែរខ្ចីញ៉ាញ់ហ៎ហេអីឪ បាទសប្បាយរីករាយតើលោកអ្នកជាអ្វីដែរសូមមានប្រសាសន៍ បាទខ្ញុំជាតំណាងឲ្យទេវតាទេណាដែលត្រូវមានវិរៈនាំមកធំមានលក្ខយកមកជូនលោកមេបាលោកឪ បាទសាធុសាធុពេលណាចេះខ្ញុំបាទសូមបន្តស៊ូទៀតហើយកាលណាមានតាបេតាទាំង4បងប្អូនទាំងអស់អញ្ជើញឡើងកាត់សក់កូនប្រុសកូនស្រីថ្ងៃមង្គលការតើស័ក្តិសិទ្ធិជាស្រីយ៉ាងណាខ្លះសូមមានប្រសាសន៍ សាធុសូមទានជ្រាបកើតមាសកើតប្រាក់តិចទៅជុំមានសម្បូរសម្បត្តិសម្បូរសបាយងោហៀសុខកាយសបាយចិត្តអាយុយឺនយូរមានសុភមង្គល